បាទអញ្ញាតក៏វាព្រោះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចាភិសោញយុទ្ធហើយបាទសំឡេងនៅអត្តបទដ៏ស្រង់ខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ដែលចិត្តណាបងសន្យាជាមួយអូនថាយើងនឹងភ្ជាប់ពាក្យជាមួយគ្នាមិនក៏បងដែលចិត្តទៅចាអូនអញ្ចឹងបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបរិបណ្ឌិតបាទជាគូដណ្ដឹង ជាសង្សារបស់ឃើញថានៃក្មេងហើយសង្ហាມັນគួរណាទទួលមរណភាពបាទទាំងវ័យក្មេងធ្វើឲ្យសង្សាររបស់ខ្លួនមានការសោកស្ដាយជាទីបំផុតបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ស្ត្រីដែលជួបឃាតកសម្រាប់ប្តីខ្លួនឯងនិងជនដែលដល់ត្រូវបានតឡាការខេត្តកណ្ដាលសម្រេចឃុំខ្លួនបើយោងតាមច្បាប់ប្រជុំនិងចាប់ពន្ធនាគារដល់ទៅបាទទៅប្រមាណទៅបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយ ស្ត្រីម្នាក់ជាអតីតភរិយាជនរងគ្រោះណាបាទដោយសារតែរឿងរ៉ាវក្នុងគ្រួសាររហូតឈានដល់សម្លាប់ប្តីខ្លួនឯងយ៉ាងប្រិយផ្សាយដែលរឿងរ៉ាវមួយនេះក៏ត្រូវបានគេសង្ស័យថាជារឿងបាទសហាយស្មន់អីជាដើមបាទឥឡូវនេះត្រូវបានបញ្ជូនទៅឃុំខ្លួនទៅហើយបាទជាប់គុកប្រមាណឆ្នាំទៅបាទចុងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅ ដាច់ចិត្តណាស់បងសន្យាជាមួយអូនថាយើងនឹងភ្ជាប់ពាក្យជាមួយគ្នាដាច់ចិត្តទៅចាអូនអញ្ចឹងសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតជាមួយនឹងក្រុមគ្រួសារនៃសពលោកខុនសុភីដែលបានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាត់បង់ជីវិតកាលពីថ្ងៃទី 19 ខែមករាឆ្នាំ 2023នេះគណៈដែលក្រុមគ្រួសារព្យាយាមដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យប្រទេសវៀតណាមតែមិនទាន់ពេល ប្រភពពីគណនី Facebook ឈ្មោះថាសៃមិចត្រូវជាគូស្នេហ៍បានបង្ហោះសាររៀបរាប់ទាំងក្តីក្រៀមក្រំបំផុតថាសូមបងទៅឲ្យបានសុខណាបងដាច់ចិត្តណាបងសន្យាជាមួយអូនថាយើងនឹងភ្ជាប់ពាក្យជាមួយគ្នាអីមិចបងដាច់ចិត្តទៅចោលអូនអញ្ចឹងភ្លាមភ្លាមពេកហើយអូនទទួលយកអត់បានទេដែលឡែកបើតាមប្រភពគណនី Facebook ឈ្មោះថាលាក់លាក់បានរៀបរាប់ទាំងក្តីសោកស្ដាយថាលឿនពេកហើយមិចទៅចោលចាយអញ្ចឹងបានណាជូនចាយដើរលេងថតរូបស្អាតស្អាតទៀតណាចាយកំពុងតែសន្សំលុយទិញកាមេរ៉ាថតរូបពេលពួកយើងដើរលេងចូលឆ្នាំអត់ចាំថតរូបឲ្យចាយទេកើតចិត្តក្រោយជាបងប្អូននឹងគ្នាទៀតណាបាទប្រិយមិត្តនេះគឺតាក់ទងនឹងករណីជីវជនម្នាក់ឃើញថាបានទទួលមរណភាពទៅហើយ ដោយសារតែឧបតហេតុបាទគ្រោះថ្នាក់ចរាចរណ៍បានឆក់យកអាយុជីវិតទាំងវ័យក្មេងបាទគួរឲ្យសោកស្ដាយមែនទែនហើយខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យយានខានប្អូនប្រុសទៅកាន់សុគតិភពកុំបីគ្រឿងគ្រាឡើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតស្ត្រីដែលជួលឃាតកសម្រាប់ប្តីខ្លួនឯងនិងជនដៃដល់ត្រូវបានតឡាការខេត្តកណ្ដាល សម្រាប់គុំខ្លួនបើយោងតាមច្បាប់អាចនឹងប្រឈមមុខជាប់គុករហូតដល់ទៅខេត្តកណ្ដាលស្ត្រីមេខ្លោងជាឃាតកករឈ្មោះថាសានធីតាដែលជួលឃាតកករឲ្យសម្លាប់ប្តីខ្លួនក្នុងតម្លៃ 1,000 ដុល្លារនិងជនដៃដល់ឈ្មោះថាធូករាវីហើយជាអាយុ33ឆ្នាំនៅព្រឹកថ្ងៃទី 17 ខែមករាឆ្នាំ 2023 ត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកណ្ដាលលោកអៀងវណ្ណាសម្រេចឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នក្រោមបទចោទឃាតកម្មកាត់ទុកជាមុនតាមមាត្រា 219នៃក្រមប្រំពាត់សូមបញ្ជាក់ថាស្ត្រីឈ្មោះសន្ធីតាជាភរិយារបស់ជនរងគ្រោះឈ្មោះថាខំផូលីអាយុ31ឆ្នាំបានរៀបចំផែនការជួលឃាតកករឈ្មោះថាធូករាវីហៅជីក្នុងតម្លៃ 1,000 ដុល្លារឲ្យសម្រាប់ប្តីខ្លួនឯងរួចយកសពទៅបោះចោលនៅក្នុងប្រឡាយទឹកមួយកន្លែងនៅស្រុកគៀនស្វាយខេត្តកណ្ដាលរំលងមិនបានប្រមាណថ្ងៃផងស្ត្រីជាប្រពន្ធនិងឃាតកករស៊ីស្នួលត្រូវបានកងកម្លាំងនគរបាលនៃនាយកដ្ឋាននគរបាលប្រមត្តនគរសួងមហាផ្ទៃសហការជាមួយនគរបាលរាជធានីភ្នំពេញនិងខេត្តកណ្ដាលស្រាវជ្រាវឈានដល់ការបង្ក្រាបចាប់ឃាត់ខ្លួន នៅថ្ងៃទី 15 ខែមករាឆ្នាំ 2023នេះបាទតាមចម្លើយសារភាពរបស់ស្ត្រីរងគ្រោះឈ្មោះថាសន្ធីតាជាមេខ្លោងនិងជាប្រពន្ធជនរងគ្រោះឈ្មោះថាខឹមផូលីបានឆ្លើយសារភាពថានាងបានរៀបចំគម្រោងដើម្បីសម្លាប់ប្តីរបស់ខ្លួនដោយបានជួលឲ្យឈ្មោះធូករាវីហាជីមុខរបរជាអ្នកបើកឡានក្រឡុកស៊ីម៉ង់
មានទីលំនៅនៅភូមិសម្បូរសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញក្នុងតម្លៃ1000ដុល្លារក្រោយពីរៀបចំគម្រោងរួចលុះមកដល់ថ្ងៃទី13ខែមករាឆ្នាំ2021វេលាម៉ោង 6:00 នៅថ្ងៃទី12ខែមករាឆ្នាំ2021វេលាម៉ោង 6:00 នៅថ្ងៃទី13ខែមករាឆ្នាំ2021វេលាម៉ោង 6:00 នៅថ្ងៃទី12ខែមករាឆ្នាំ2021ទឹកដឹកឈ្មោះធូករាវីហាជីនៅត្រង់ចំណុចរង្វង់មូលព្រះនរាយក្រុងតាខ្មៅ យកមកពួនសំងំនៅក្នុងផ្ទះរបស់នាងស្ថិតនៅសង្កាត់ចាក់អង្រៃក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញរងចាំឱកាសធ្វើសកម្មភាពសម្រាប់ប្តីលុះយកប្រឡងអាទិត្យមេខ្លោងនឹងជន់ដៃដល់បានធ្វើសកម្មភាពឆក់ខ្សែភ្លើងនិងវាយសម្លាប់ជនរងគ្រោះឈ្មោះខឹមផូលីតែម្ដងស្ត្រីមេខ្លោងជាឃាតកបានអះអាងថាការរៀបចំគម្រោងសម្រាប់ប្តីនេះគឺមកពីប្តីរបស់នាងឈ្មោះខឹមផូលី ដែលលែងចោលផ្ទះពី3ថ្ងៃទើបមកផ្ទះម្ដងពេលមកដល់ផ្ទះយប់ជ្រៅរករឿងវាយប្រពន្ធរហូតហេតុដូចនេះហើយក៏ជួខេតកកក្នុងតម្លៃ1000ដុល្លារឲ្យសម្លាប់ប្តីតែម្ដងតែបើតាមការសន្និដ្ឋានផ្សេងៗទៀតដូចជាមិត្តភក្តិជាពិសេសប្អូនស្រីនារីរងគ្រោះបាននិយាយថាជនរងគ្រោះឈ្មោះខឹមផូលីមិនប្រព្រឹត្តដោយប្រពន្ធខាងលើដែលចោទនោះទេផ្ទុយទៅវិញគេជាមនុស្សស្លូតបូតនិងខិតខំព្យាយាមធ្វើការរកស៊ីតែប៉ុណ្ណោះ ឯរឿងផឹកស៊ីដែលលែងខ្លះខ្លះស្ទើរតែជារឿងធម្មតារបស់មនុស្សប្រុសទៅហើយប៉ុន្តែមិនដល់ថ្នាក់ប្រហិង្សានោះឡើយសូម្បីតែថាតាមមេត្រា206នៃក្រមប្រំពាត់បទកេតកម្មទុកជាមុនគឺអំពើសម្រាប់មនុស្សដោយកិត្តទុកជាមុនឬដោយការពុនរៀបគម្រោងផែនការការកិត្តទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះការពួនស្ទាក់ជាអំពើខ្លំចាំបុគ្គលណាម្នាក់ក្នុងរយៈពេលណាមួយ ដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើបុគ្គលនៃជនរងគ្រោះបើតាមបទបញ្ញត្តិនៃច្បាប់ឃាតកម្មកាត់ទុកជាមុនត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីជំវិញរឿងរ៉ាវឃាតកម្មទៅលើប្តីរបស់ខ្លួនចឹងណាយើងនឹកស្មានដល់ណាប្តីដេកអោបនឹងទ្រូងបែរជាប្រពន្ធមានគំនិតសហគមន៍ខើបាទជួលគេមកសម្លាប់បាទនេះឃើញថា តាមមេត្រា206នៃក្រមប្រំពាត់អង្គើឃាតកម្មកាត់ទុកជាមុននេះអាចនឹងត្រូវជាប់គុកបាទមួយជីវិតតែម្ដងអគុណប្រិមិត្តសូមបញ្ចប់នៅអន្តបទខ្លីមួយនេះ